រៃម៉ាត់ជាទីមេត្រីសូមចូលរួមរំលែកទុកផងឯកឧត្តមម៉ៅអាយុនរដ្ឋលេខាធិការក្រសួងពលរដ្ឋបានទទួលមរណភាពហើយដោយសារជំងឺ Covid-19 ជារឿងមួយដ៏ក្រៀមក្រំជាទីបំផុតនៅពេលដែលបានដឹងថា លោកអ៊ុំម៉ៅអាយុនដែលជារដ្ឋលេខាធិការក្រសួងពោរមានបានទទួលមរណភាពនៅវេលាម៉ោង6:30នាទីល្ងាចថ្ងៃទី15ខែមេសាឆ្នាំ2021នេះនៅមន្ទីរពេទ្យគ្លីនិកស្វៀនដោយជំងឺ COVID-19 អ៊ីដ ਾਮ ម៉ៅអាយុនគឺជាអ្នកនិពន្ធក៏ដូចជាអ្នកដឹកនាំរឿងជើងចាស់មួយរូបដល់ឆ្នាំប្រចាំប្រទេសកម្ពុជា ដោយឯកឧត្តមបានបនសល់នៅស្នាដៃធំធំជាច្រើនដូចជាខ្សែភាពយន្តຂະຫນາດធំរឿងអ្នកសាទក្រពើនិងលួងព្រះស្ដាច់កនដែលត្រូវបានមហាជនគាំទ្រយ៉ាងខ្លាំងសូមអោយវិញ្ញាណខណ្ឌលោកអ៊ុំទៅកាន់សុខកតិភំចាស់ពិតជាសោកស្ដាយមែនតើនៅពេលនេះ អាយដំម៉ៅអាយុនដែលជាអ្នកនិពន្ធក៏ដូចជាផលិតកររឿងនេសាទក្រពើនិងរឿងលួងព្រះស្ដាច់កនបានទទួលមរណភាពហើយនៅថ្ងៃទី15ដែលជាថ្ងៃទី2នៃពិធីបុណ្យចូលឆ្នាំថ្មីនេះនៅវេលាម៉ោង6:30នាទីការបាត់បង់ជីវិតរបស់លោកអ៊ំពិតជាធ្វើឲ្យមានមហាជនជាច្រើនសោកស្ត្រេងដែលបាត់បង់បុគ្គលដ៏ឆ្នើមមួយរូបប្រចាំប្រទេសកម្ពុជាសូមឲ្យវិញ្ញាណក្ខន្ធអាយដំ បានទៅកាន់សុខតិភំកត់មកដល់ថ្ងៃនេះ COVID-19 នៅតែបន្តរកឃើញអ្នកកើតកើនឡើង100 200អ្នក300អ្នកជារៀងរាល់ថ្ងៃហើយចំនួនអ្នកស្លាប់ក៏ជាង30អ្នកហើយសូមបងប្អូនបន្តការប្រុងប្រយ័ត្នបន្តទៅទៀត COVID-19 នៅជុំវិញខ្លួនយើង បើគ្មានការចាំប័ណ្ណនោះទេសូមកុំចេញក្រៅផ្ទះហើយបើចាំប័ណ្ណត្រូវចេញសូមមេត្តាពាក់ម៉ាស់មានអាល់កុលនៅជាប់ខ្លួនជាពិសេសអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាល៣កុំនិង៣ការពារចា៎ហើយតេកតងនឹងពលរដ្ឋដល់ក្រមក្រមនេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា